អូសូជាតនាចាំពុនឡើងយើងចាំរួចទេអរបអតាអរចាំទុកខាងអរតាអនិច្ចំប្រែថាមិននៅទុននេះមិននៅទុននេះប្រែប្រពន្ធទៀតអនិច្ចំប្រែថារំកិលមិននៅមួយកន្លែងកុមារាកុមារីមកជួបជនជួបតៃពីជួបជនជួបតៃមកកមុំកលាស់មកពូមកមិញមកជ័យមកតាទៅរហូតដល់ខ្មោចជ័យមកតាបើក៏ស្លាប់ទៅថាខ្មោចខ្មោចទាំងអស់នោះពីគាត់ទៅអង្គស្លាប់ទៅថាខ្មោចនោះខ្មោចទៅបោកឯងមិនដឹងឯណាទេបើគាត់ឆ្នាំនេះនោះនឹងហើយពីឯងតរឯងយំអើយគេធំឯងគេថាសម្រាប់ផ្សេងផ្សេងគេយកមកយកប្រើទុកខាងប្រែប្រក្រមយកបបាឬក៏ប្រើសេចក្តីទុកទុកខាងក្រមយកបបាត្រង់នៅក្មេងបានយើងចាប់ឲ្យក្មេងតាឲ្យត្រង់ទៅចាំតែពលទៅមុខបើអត់ឲ្យប្រើសោះតែចាំបានពីប្រទុតក្នុងដែនថាមកក្រាសាងក្រោមណាក់ទេជីវិតយើងនេះថាក្រោមស្ដាប់មកជូរីឡើងទៅតបពេករបស់ចាំទេមានទ្រព្យសម្បត្តិណានោះយកទៅសូត្របានជាមួយស្ដាប់មកជូរីដែលយើងតែដែរមានទ្រព្យសម្បត្តិកាលសំកូនចៅឲ្យមកមិនអោបចាយទេទុកសំជាមួយមកជូរីក៏អត់បានហើយទ្រព្យសម្បត្តិទៅមិនបានគឺក្រំពិភពលោកគឺមានកាត់ជួយមីស៊ីលមានអាវុធយុទ្ធភណ្ឌជាមួយនឹងសាច់ណាត់ជូរីយុទ្ធាណភេទអស់ណាជាយោណភេទសំបីតមួយវិទ្យាទីក៏ចេះអត់មានតារាណាជាពុទ្ធកម្មជូរីបើអត់ទេចេតនាជាការរីករាយបង្កើតសាមគ្គីភាពបង្កើតសាមគ្គីភាពឲ្យបានរីករាយមុននឹងពលមុននឹងស្ដីមុននឹងនិយាយទៅធ្វើបាច់ឲ្យភាសានឹងឯងមានប្រយោជន៍មានក្រមសាមុននឹងពលមុននឹងថាការថាការនិយាយនឹងរកបន្ទុកឲ្យសន្តិភាពយ៉ាងណាបាទជាតិបុរាណរបស់កាមុននឹងក្រោះអង្ការមុននឹងនិយាយក្រោះអង្ការទៅតាម20ជុំសិនតែបាន20ជុំទៅបើគេធម្មជាតិគេបកការយើងអ្នកមាន2ដាក់ស្អីទៀតជាជាតិមាន2ចាំមកមាន2ជាក្រៃទៅគាត់គេឲ្យទៅមួយអញ្ចឹងពេលយើងយកប្រសាទធ្វើមកជាសាមគ្គីបត់ប៉ុនឆ្លងនេះបកលក្ខណៈឲ្យកើតទៅជាសាមគ្គីប៉ុនឆ្លងនេះហេតុអីបានជាធ្វើថាស្គាល់ឲ្យអស់អត្តានិយមឲ្យអស់អញព្រះវិហារនឹងលែងបោះអញហើយបតសាលានឹងលែងបោះអញហើយទៅជារបស់ប៉ុនពេលឆ្លងកាលទុះក្នុងពុទ្ធសាសនាប៉ុន្តែប្រគល់ដាក់ចាក់ទាំងឡាយហើយនឹងទេប្រានោះអំព្រំទាំងអស់សុទ្ធតែចាំបានសេចក្តីសុខហើយសេចក្តីសុខនេះមិនមែនបានប្រកាសព្រះបងទាំងពីរគឺបញ្ញាសព្រះផងនិងពុទ្ធិសព្រះផងសម្ព្រះបងនេះជាការកាអស្ចារ្យជុកលាវពុទ្ធសាខាដើម្បីឲ្យមានយោគជាពុទ្ធបរិស័ទទាំងឡាយបាទតហើយបាទប្រព្រឹត្តនៅសេចក្តីចម្រើនរបស់បងហើយសេចក្តីសុខទាំងពួងកើត
មានឡើងដោយពុទ្ធប្រជាប្រហុសទាំងអស់ទាំងឡាយនេះឲ្យកើតទៅជាសេចក្តីចម្រើនក្នុងការបំពេញខ្លួនយើងធ្វើខ្លួនយើងខ្លួនយើងរក្សាទៅពុទ្ធខ្លួនយើងព្រោះយើងពុទ្ធចោលសត្វតែកត្រូវអពុទ្ធតែតែបងទាំងឡាយកត្តិសត្វធោអពុទ្ធតែតែកត្តយុទ្ធគេឈ្មោះទាំងឡាយទីកថាបងយើងពេលយើងចង់បានសេចក្តីសុខអបប្រែខ្លួនបងទេអត់មកនេះក៏សារអត់ទេអត់មកនេះកើតទៅខុសសារពីទេអត់ងំគ្នាទោះប្រកាសរវាងគ្នាទៅព្រៀបទៅវិញទៅមកទេបំទាំងឡាយទឹកដីសក់ទាំងឡាយមិនកើតមានជាពុទ្ធញោមជាពុទ្ធបរិស័ទទាំងឡាយឡើយដូច្នេះបងនេះយើងអត់មានបកាននឹងធ្វើដើម្បីបាននៅសេចក្តីសុខរួចចាក់ទុកទោសអស់ចំពោះដល់បាច់ពុទ្ធសាសនាឱកាសពេលនេះសម្រាប់ដំបូងទេYou're my only one.
Thank you.
Bye.